ជនជាតិអឺរ៉ុបដែលភាគច្រើនមកពីប្រទេសអេស្ប៉ាញនិងព័រទុយហ្គាល់បានចូលមកប្រទេសកម្ពុជាក្រោយពីបានបោះទីតាំងដាក់អាណានិគមលើប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍រួចហើយជនជាតិហូឡង់បានមកដល់ប្រទេសកម្ពុជាក្រោយគេក្រោយពីបានបង្កើតក្រុមហ៊ុនទូទៅនៅឥណ្ឌាខាងកើតនៅឆ្នាំ1612ហើយបានបោះទីតាំងជំនួយរបស់ខ្លួននៅក្នុងប្រទេសឥណ្ឌាស្រីលង្កាប្រទេសជប៉ុននិងនៅកោះជ្វាយ៉ាងរឹងមាំរួចមកជនជាតិហូឡង់ក៏បានធ្វើដំណើរតាមសំពើមកប្រទេសកម្ពុជាដើម្បីតាក់ទងធ្វើពាណិជ្ជកម្មជាមួយទៀតពួកហូឡង់បានមកដល់កម្ពុជានៅឆ្នាំ1620នៃគ្រិស្តសករាជហើយបានបើកគ្រឹះស្ថានចំនួនយ៉ាងធំរបស់ខ្លួននៅតាមដងទន្លេសាបគឺនៅកំពង់ហ្លួងមិនឆ្ងាយប៉ុន្មានពីរាជធានីឧដុង្គនៅឆ្នាំ1623ជនជាតិហូឡង់ធ្វើចំនួននៅប្រទេសកម្ពុជាបានជោគជ័យណាស់ក៏ប៉ុន្តែពួកនេះបានប៉ះទង្គិចឈ្លោះប្រកែកគ្នាជាញឹកញាប់ជាមួយពួកព័រទុយហ្គាល់ដែលបានមកបោះទីតាំងមុនដោយធ្វើចំនួននៅក្នុងប្រទេសកម្ពុជាក្នុងភាពប្រទាញប្រទង់គ្នាយ៉ាងយូរជាមួយពួកព័រទុយហ្គាល់ផងទំនាស់ជាមួយពួកឈ្មួញចិនផងទីបំផុតពួកហូឡង់ភាគច្រើនត្រូវដកខ្លួនចេញពីប្រទេសកម្ពុជាដោយសេចក្តីឈ្នានីសរបស់ពួកព័រទុយហ្គាល់នេះបើតាមឯកសាររបស់សម្ដេចក្សត្រីម៉ាលីកាតាំងពីដើមសតវត្សរ៍ទី16មកពួកអឺរ៉ុបបានចូលមកដល់ទ្វីបអាស៊ីនេះជាច្រើនចំណែកខាងខ្មែរវិញចាប់តាំងពីពាក់កណ្ដាលសតវត្សរ៍ទី16រហូតដល់ពាក់កណ្ដាលសតវត្សរ៍ទី17ខ្មែរនិងសៀមមានវិបត្តិប៉ះទង្គិចច្បាំងគ្នាកាន់តែញឹកញាប់ឡើងសៀមដែលតាំងពីដើមសតវត្សរ៍ទី13បានទន្ទ្រានយកដីខ្មែរតាំងពីសុខោទ័យហើយក្រោយមករុលមកតាំងនៅរាជធានីអយុធ្យារហូតដល់វាយអង្គរបែកលើកទី1នៅឆ្នាំ1352ឬឆ្នាំ1353លើកទី2នៅឆ្នាំ1393ហើយចេះតែទន្ទ្រានយកដីខ្មែរមកបុករហូតដល់ខេត្តនានាដែលស្ថិតមិនឆ្ងាយប៉ុន្មានពីខាងជើងជួរភ្នំដងរែកថែមទៀតផងព្រះរាជាខ្មែរជាច្រើនអង្គដូចជាព្រះស្រីរាជាព្រះអង្គចន្ទរាជាព្រះបរមិន្ទរាជាឡាក់ទ្រង់បានខិតខំការពារទឹកដីនៃមាតុភូមិរបស់ខ្លួនហើយខំវាដណ្ដើមយកមកវិញនៅខេត្តភៀកខាងលិចនេះពេលខ្លះក៏បានជោគជ័យពេលខ្លះក៏មិនបានជោគជ័យក្នុងឱកាសដែលជនជាតិអឺរ៉ុបហូរចូលមកទ្វីបអាស៊ីហើយកំពុងតែមានឥទ្ធិពលយ៉ាងខ្លាំងលើតំបន់នេះដោយសារចង់គេចឲ្យរួចផុតពីដង្គាបរបស់សត្រូវសៀមព្រះរាជាខ្មែរច្រើនអង្គទ្រង់បានខិតខំធ្វើទំនាក់ទំនងទាក់ទាញពួកអឺរ៉ុបទាំងអស់ឲ្យមកផ្សព្វផ្សាយសាសនាឬធ្វើពាណិជ្ជកម្មជាមួយខ្មែរក្នុងបំណងសុំជំនួយកម្លាំងមកជួយការពារជាតិផងក៏ប៉ុន្តែទំនាក់ទំនងនេះហាក់មិនសូវមានលទ្ធផលល្អសមស្របតាមបំណងសោះតែទោះជាយ៉ាងណាក្តីស្ទើរតែពេញរយៈពេលមួយសតវត្សដែលរាប់ពីពាក់កណ្ដាលសតវត្សទី16ដល់ជាងពាក់កណ្ដាលសតវត្សទី17ជនជាតិអឺរ៉ុបមួយចំនួនពិសេសគឺពួកព័រទុយហ្គាល់និងពួកអេស្ប៉ាញ៉ុលបានតាក់ទងយ៉ាងជិតស្និទ្ធបំផុតជាមួយព្រះរាជាខ្មែរអ្នកខ្លះបានចូលបម្រើកិច្ចការរាជការរបស់ខ្មែរថែមទៀតផងជាក់ស្ដែងក្នុងរាជព្រះសត្ថាឆ្នាំ1576ឆ្នាំ1595លោកវីឡូសូជនជាតិព័រទុយហ្គាល់បានក្លាយជាប្អូនថ្លៃព្រះសត្ថាទី1ឯលោករូវីសជនជាតិអេស្ប៉ាញ៉ុលវិញបានក្លាយជាអង្គរក្សផ្ទាល់របស់ព្រះអង្គក្រោយពីដែលសៀមលើកទ័ព 100,000 នាក់ដំរី 3,000 សេះ 5,000 មកវាយបន្ទាយលង្វែកលើកទី1នៅឆ្នាំ1586ហើយពតបន្ទាយនេះអស់រយៈពេល3ខែតែមិនបានជោគជ័យហើយត្រូវដកថយទៅវិញ
ព្រះសិទ្ធាបានបញ្ជូនលោកវៀលូសូឲ្យទៅតាក់ទងជាមួយអ្នកកាន់អំណាចព័រទុយហ្គាល់នៅជ្រោយម៉ាឡាកាដើម្បីសុំឲ្យបញ្ជូនកម្លាំងទ័ពមកជួយខ្មែរតែពួកព័រទុយហ្គាល់មិនអាចមកជួយខ្មែរបានព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដែលហេតុតាក់ទងជាមួយនឹងពួកព័រទុយហ្គាល់មិនបានដូច្នោះហើយដែលមានការថ្វាយយោបល់ពីលោករូវីសជាជនជាតិអេស្ប៉ាញ៉ុលផងព្រះសិទ្ធាបានបញ្ជូនលោកវៀលូសូឲ្យនាំព្រះរាជសារទៅតាក់ទងជាមួយទេសាភិបាលអេស្ប៉ាញ៉ុលនៅទីក្រុងម៉ានីលដើម្បីសុំជំនួយទ័ពច្បាំងនឹងសៀមតែកិច្ចការនេះមិនបានសម្រេចទេព្រោះពេលនោះពួកអេស្ប៉ាញ៉ុលកំពុងរៀបចំទ័ពដើម្បីវាយយកកោះមូឡុកផងដែរក្រោយពីលោកទេសាភិបាលចាស់ជាឪពុកស្លាប់ក្នុងដំណើរបេសកកម្មឆ្ពោះទៅវាយយកកោះមូឡុកនោះលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីនៃក្រុងម៉ានីលដែលជាកូនបានព្រមជួយប្រជាជាតិខ្មែរក៏ប៉ុន្តែជាអកុសលនៅពេលដែលលោកវៀលូសូនិងកម្លាំងរបស់លោកវិលមកកម្ពុជាវិញនៅឆ្នាំ1593ពួកសៀមក៏បានវាយលុកយកបន្ទាយលង្វែករួចជាស្រេចទៅហើយក្នុងរាជព្រះបាទរាមាជើងព្រៃឆ្នាំ1594ឆ្នាំ1596ដែលជាព្រះមហាក្សត្របានដេញកំចាត់ពួកសៀមដែលបោះទីតាំងនៅអដុងក្រោយពីពួកនេះបានវាយលុកយកបន្ទាយលង្វែករួចកាន់កាប់ត្រួតត្រាប្រទេសកម្ពុជាមួយរយៈឲ្យរត់ត្រឡប់ទៅសៀមវិញនោះវិបត្តិទាស់តែងគ្នាមួយបានកើតឡើងរវាងទាហានជើងទឹកអេស្ប៉ាញ៉ុលដែលបានរឹបអូសយកទំនិញរបស់ឈ្មួញចិនហើយបានសម្លាប់ឈ្មួញចិនប្រមាណ100នាក់ផងលោកវៀលូសូបានសុំជួបព្រះរាជាដើម្បីស្រាយបំភ្លឺទំនាស់នេះតែត្រូវព្រះរាជាដាក់លក្ខខណ្ឌថាឲ្យពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនជាមុនសិនដោយមិនពេញចិត្តនឹងព្រះរាជារីមេជើងព្រៃដែលមិនព្រមទទួលជួបពួកខ្លួនភ្លាមភ្លាមផងនិងដោយសារបំណងយឹកយោងខ្សែខាងព្រះសិទ្ធាជាបងថ្លៃខ្លួនផងដែលបានភៀសខ្លួនជាមួយព្រះរាជបុត្រទៅប្រទេសលាវក្នុងពេលប្រទេសសៀមវាយលុកក្រុងលង្វែកឲ្យបានរាជសម្បត្តិនៅកម្ពុជាវិញផងលោកវៀលូសូនិងលោករូវីសព្រមទាំងស្ម័គ្របពួកក៏បានវាយលុកនិងធ្វើគុតព្រះបាទរាមាជើងព្រៃក្នុងពេលយប់មួយនៅក្នុងព្រះបរមរាជវាំងស្រីសន្ធរនោះទៅ